ស្តីអ្នកទាំងអស់គ្នាអ្នកមានហេតុមានប្រាក់គោប្រហែល10គីឡូហើយយើងយកវាទៅស្ងោរហើយនេះបន្លែ
ស្លឹកក្រូចសើចទឹកខ្ទិះសុខណោទឹកត្រីឥឡូវសាច់យើងឆ្អិនហើយឥឡូវផុយហើយហើយយើងហាន់រួចរាល់ហើយតែយើងមកធ្វើទាំងអស់គ្នា